កាន់តែក្តៅហើយពេលនេះលោកជំទាវហ៊ុនស៊ីណាតបានចេញមកនិយាយទាក់ទងទៅនឹងរឿងរបស់ឧកញ៉ាអៀនស៊ីមីប្រិមិត្តជាទីមេត្រីករណីនៃការប៉ះសម្ដីនិងកាច់កង់គ្នារវាងលោកអឹមជីវ៉ាជាមួយនឹងលោកឧកញ៉ាអៀនស៊ីមីបានបន្តរហូតមកដល់ពេលនេះឃើញថាមិនទាន់បានដាច់ស្រេចនៅឡើយទេដោយឡែកទៀតនោះរឿងនេះកាន់តែធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ក្រោយពីបានឃើញលោកជំទាវហ៊ុនស៊ីណាតចេញមកនិយាយទាក់ទងទៅនឹងរឿងនេះផងដែរបន្ទាប់ពីបានឃើញលោកអឹមជីវ៉ាស្នើដល់សមាគមអង្គញាឲ្យចាត់ការទៅលើអង្គញាអសិលធម៌មួយចំនួនដោយក្នុងនោះផងដែរលោកអឹមជីវ៉ាបានសរសេរនៅសាររៀបរាប់នៅលើ page របស់លោកថាសមាគមអង្គញាគួរដាក់ពិន័យនិងធ្វើកិច្ចសន្យាបញ្ឈប់បន្ទាន់ចំពោះអង្គញារូបណា ដែលប្រើពាក្យសម្ដីអសិលធម៌ហែកហួរមើលងាយអ្នកក្រ និងសម្បូររឿងអាស្រូវតាមបណ្ដាញសង្គមដើម្បីរក្សាការពារកិត្តិយសសេចក្តីថ្លៃថ្នូរឧកញ៉ាល្អៗនិងការពារកិត្តិយសសមាគមឧកញ៉ាដោយក្តីគោរពអឹមជីវ៉ារុងរឿងអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ទៀតនោះបន្ទាប់ពីលោកអឹមជីវ៉ាបានបង្ហោះយ៉ាងដូចនេះហើយគេក៏បានឃើញលោកជំទាវហ៊ុនស៊ីណាត បានចូលទៅបង្ហាញនៅការគាំទ្រដែលលោកជំទាវបានសរសេរថាម៉ែគាំទ្រ100%អង្គញាខ្លះចរិតស្រីអាវ៉ាសែដូរប្តីរាប់ភ្លេចម្យ៉ាងទៀតសូមឲ្យអ្នកសរសេរជេរដល់អង្គញាមេត្តាកុំជេរប៉ាវជេរបុគ្គលទៅ អ្នកខ្លះជេរសុទ្ធតែពួកមីអង្គញាកាកាមិនល្អទេ មានអង្គញាដែលគាត់ល្អល្អនោះច្រើន បាទប្រិមិត្តអញ្ចឹងបើយោងទៅតាមសម្ដីរបស់លោកអឹមជីវ៉ាក៏ដូចជាសម្ដីរបស់លោកជំទាវម៉ៃហ៊ុនសេណាតឃើញថាពួកគាត់គឺមិនបាន mention ក៏ដូចជាការបញ្ចេញឈ្មោះអង្គញាណាឲ្យប្រកាសទេប៉ុន្តែយោងតាមអត្ថន័យគឺយើងអាចយល់ដឹងបានថាលោកអឹមជីវ៉ាកំពុងតែសម្ដៅទៅដល់អង្គញាអៀនសៀវមីហើយចំណែកឯលោកជំទាវហ៊ុនសេណាតក៏យ៉ាងដូចនោះដែរគឺលោកជំទាវមិនបាននិយាយចំឈ្មោះអ្នកណាដែរប៉ុន្តែស្ដាប់ទៅគឺអាចយល់បានថាលោកជំទាវហាក់ដូចជាដឹងរឿងនេះច្បាស់ដោយលោកជំទាវក៏កំពុងតែសម្ដៅទៅកាន់អង្គញាអៀនសៀវមីដូចគ្នាហើយក្នុងនោះដែរលោកជំទាវហ៊ុនសេណាតក៏បានធ្វើការស្នើសុំទៅដល់បងប្អូនមហាជន ដែលនាំគ្នាជេរអង្គញាសូមកុំជេរប៉ាវឬក៏យើងហៅថាជេរម៉ៅយកទាំងអស់នោះគឺវាមិនល្អទេពីព្រោះវាអាចប៉ះពាល់ទៅដល់អង្គញាដែលជាអង្គញាល្អៗបាទប្រិមិត្តអញ្ចឹងពិតជាត្រឹមត្រូវណាស់សម្រាប់បងប្អូនមហាជនដែលមិនពេញចិត្តទៅនឹងទង្វើរបស់បុគ្គលណាមួយសូមបងប្អូនកុំប្រើពាក្យថាពូឬក៏ទាំងអស់គឺយើងអាចប្រើជំនួសនៅពាក្យថាអង្គញាមួយចំនួនតូចឬក៏អង្គញាខ្លះបាទប្រិមិត្តអញ្ចឹងចាំមើលបន្តទៀតថាតើរឿងនេះនឹងទៅជាយ៉ាងណាបាទដោយសារតែនៅពេលនេះគឺមានវត្តមានរបស់លោកជំទាវហ៊ុនស៊ីណាតក៏បានចេញមុខមកនិយាយក៏ដូចជាហៅថាដឹងឮនៅរឿងប៉ះសម្ដីគ្នារបស់លោកអឹមជីវ៉ាជាមួយនឹងអង្គញាអៀនសៀមី។